ចាសសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះផងដែរនឹងខ្ញុំធ្វើការណែនាំអំពីប្រភេទទូដាក់ឯកសារនិងជាមួយប្រភេទទូដាក់ទូជើងណាបងប្អូនចាសដែលជាផលិតផលរបស់ឈុត 100% ដែលមានកម្រាស់សាច់ដែកក្រាស់ល្អធន់ក្នុងការប្រើប្រាស់ជាប្រភេទទឹកថ្នាំវិញគឺថា1ឈ្មោះ2លើលោកបងប្អូនចាសអញ្ចឹងបងប្អូនអាចកលេចមើលជាមួយនឹងខ្ញុំបានជាមួយនឹងប្រភេទទូដាក់ស្បែកជើងដែលមានកម្រាស់សាច់ដែក 7C ដែលមាន2ថតបែបនេះបងប្អូនចាសអញ្ចឹងថតនីមួយនីមួយបងប្អូនអាចដាក់ទៅជាមួយនឹងស្បែកជើងបានដល់ទៅ10គូជាងបងប្អូនចាសអញ្ចឹងបងប្អូនអាចកលេចមើលនៅខាងក្នុងបានណាបងប្អូនចាសទំហំវាធំទូលាយអាចដាក់ស្បែកជើងមិនថាប៉ាត់តាមថាបែកជើងបរោះនារីទេគឺអាចដាក់បានទាំងអស់ចាសហើយកម្រាស់សាច់ដែកក្រាស់ល្អបងប្អូនចាសវាធន់ហើយវាស្វិតហើយវាមាំហើយវាតាំទៀតចាសអញ្ចឹងបងប្អូនទាំងអស់គ្នានៅខាងក្រោមវិញទៀតគឺយើងមានជាប្រភេទកែកមួយអញ្ចឹងណាបងប្អូនចាកែកនេះបងប្អូនអាចដាក់រក្សានៅជាមួយស្រោមដៃស្រោមជើងអីគឺបានតែសេបតែម្ដងចាចាបងប្អូនទាំងអស់គ្នាមួយវិញទៀតគឺខ្ញុំបង្ហាញនៅជាមួយនឹងប្រភេទទូឯកសារដែលយើងមានកែកនៅខាងលើ2ហើយខាងក្រោមហ្នឹងគឺយើងមានទំហំជាលក្ខណៈថាមានទ្វារបាត់បើកដូចគ្នាបងប្អូនចាអញ្ចឹងបងប្អូនក៏លេខមើលទាំងអស់គ្នាបានចាហើយកម្រាស់សាច់ដែកវិញគឺក្រាស់ល្អដូចគ្នាដែរបងប្អូនចាអញ្ចឹងខាងលើនេះគឺយើងផ្ដល់ទៅជាមួយនឹងកែក2កែកនេះបងប្អូនអាចដាក់នៅរបស់របរមានតម្លៃបងប្អូនបានជាច្រើនយ៉ាងព្រោះអីវាធំទូលាយបងប្អូនអាចដាក់ទៅជាមួយនឹងសមីថ្លាសមីគីកមីកັບមាត់គឺបានមកសេបតែម្ដងណាបងប្អូនចាស្មើប្លង់ដីប្លង់ផ្ទះប្លង់រឹងអីបងប្អូនអាចដាក់បានចាសម្រាប់នៅខាងក្រោមនេះគឺយើងមានប្រភេទជាខាងក្នុងអញ្ចឹងគឺយើងមានសភាពធំទូលាយបងប្អូនកលេចមើលទាំងអស់គ្នាណាបងប្អូនចាយើងមានប្រភេទធ្នើមួយធ្នើហ្នឹងគឺយើងត្រតម្ងន់បានធ្ងន់ល្អចានៅខាងក្រោមនេះបងប្អូនអាចដាក់នៅឯកសារបានជាច្រើនយ៉ាងណាបងប្អូនមិនថាឯកសារឬមួយក៏អីវ៉ៃវ៉ាន់បងប្អូនអ្វីទេបងប្អូនអាចដាក់បានទៀតបងប្អូនចាហើយសម្រាប់ទូនេះមិនមែនរើថាសម្រាប់តែឯកសារមួយបងប្អូនចង់ដាក់ទៅជាមួយនឹងសម្ភារៈរបស់របរមានតម្លៃជាច្រើនបាននេះគឺមកសេបតែម្ដងសម្រាប់ទឹកថ្នាំវិញគឺល្អបងប្អូនចាទឹកថ្នាំហ្នឹងគឺអត់ធ្វើឲ្យស្កូតអត់ធ្វើឲ្យប្រឡាក់អីទេបងប្អូនចាអញ្ចឹងខ្នាតនេះវិញដែរគឺចំនួន2ជាន់បងប្អូនប្រភេទទូឯកសារចាបងប្អូនដែលចង់យកទៅដាក់នៅកន្លែងការងារបងប្អូនអីបងប្អូនអាចដាក់បានជាមួយនឹងឯកសារនេះបងប្អូនក្នុងទូជាក់ស្ដែងតែម្ដងបងប្អូនបានឃើញហើយគឺវាកម្ពស់វាធំហើយគឺវាទូលាយក្នុងការដាក់ឯកសារបងប្អូននៅសម្រាប់កែកនេះគឺយើងត្រតម្ងន់បានធ្ងន់ល្អបងប្អូនព្រោះយើងរុញទៅរុញមកបែបនេះហើយយើងបំពាក់ទៅដោយប្រព័ន្ធសោកាលណាបងប្អូនមួសោទៅគឺលុកទាំងពីរទាំងក្រោមទាំងលើហើយបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមើលក្នុងវីដេអូខ្ញុំបងប្អូនមានតម្រូវការអីបងប្អូនអាចសួរបានណាបងប្អូនចាអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការទៅជាមួយនឹងប្រភេទទូឯកសារឬមួយក៏សម្ភារៈផ្សេងៗអីបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទនៅខាងក្រោមវីដេអូនៅក្នុងខាងក្រោមវីដេអូនឹងបានឬមួយក៏ទំនាក់ទំនងឆាតចូលនៅក្នុង page បានចាអរគុណច្រើនជំរាបលា